اقرأ كتاب الله ترق جنانه وتن العظيم الأجر والغفران. بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. اللهم إنا نسألك الهدى والسداد برحمتك يا أرحم الراحمين. السلام عليكم ورحمة الله وبركاته. بهم إسلام كتير أبان. ថ្ងៃនេះលោកសូមលើកយករឿងរបស់នប៊ីអ៊ីសាអាឡៃហ៊ីសឡាមនិងមីម៉ារយ៉ាមជាម្ដាយរបស់គាត់មកបង្ហាញប៉ុន្តែមុននឹងលើកយករឿងរបស់នប៊ីអ៊ីសាមកបង្ហាញជូននោះលោកសូមលើកយករឿងរបស់ឪពុកម្ដាយមីម៉ារយ៉ាមមកជាមុនសិនណាតើដំណើររឿងណាដើមតោងរឿងនឹងវាយ៉ាងម៉េចរហូតថ្នាក់ទៅដល់មានមីម៉ារយ៉ាមហើយក៏មាននប៊ីអ៊ីសាបន្តមកទៀតនោះយ៉ាងតើតើដើមតោងណារឿងនឹងវាយ៉ាងម៉េចនោះគឺឪពុករបស់នប៊ីឪពុករបស់មីម៉ារយ៉ាមនឹងឈ្មោះអ៊ីមរ៉ានហើយម្ដាយរបស់មីម៉ារយ៉ាមនឹងឈ្មោះហាន់ណាប៊ីនទីហ្វាគូសយ៉ាអញ្ចឹងឪពុករបស់គាត់នេះជាអ្នកធ្វើអំពើល្អជាអ្នកដឹកនាំគេណាជាអ្នកដែលគេគោរពកោតខ្លាចនិងឲ្យតម្លៃនៅសម័យហ្នឹងណាលោកអ៊ីមរ៉ានជាឪពុករបស់មីម៉ារយ៉ាមហ្នឹងឯម្ដាយរបស់គាត់វិញឈ្មោះហាន់ណាប៊ីនទីហ្វាគូសនេះក៏ជាស្ត្រីសលីហាណាស្ត្រីល្អចេះគោរពស្វាមីនិងជាអ្នកធ្វើអាម៉ាលអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាយ៉ាងរហូតដល់អល់ឡោះតាអាឡាបានដាក់នៅក្នុងអល់កូរអានថាមានសូរ៉ាមួយគេហៅសូរ៉ាអល់អ៊ីមរ៉ានណាដែលនិយាយរឿងពាក់ព័ន្ធទៅនឹងក្រុមគ្រួសាររបស់អ៊ីមរ៉ានណាមានទាំងនប៊ីអ៊ីសាអាឡៃហ៊ីសឡាមផងដែរនៅក្នុងសូរ៉ាហ្នឹងយ៉ាងចឹងហេតុទាំងពីរនេះស្វាមីនិងភរិយានោះមិនតាន់មានកូនទេរហូតទៅដល់ចូលវ័យចំណាស់រៀងរៀងខ្លួនមានន័យថាឪពុកឈ្មោះអ៊ីមរ៉ានហើយនឹងភរិយាឈ្មោះមីហាន់ណាស់ហ្នឹងក៏មិនតាន់មានកូនរហូតទៅដល់ចូលវ័យចំណាស់រៀងរៀងខ្លួនដូចលាននិយាយមិនអញ្ចឹងណានៅថ្ងៃមួយម្ដាយក៏គាត់នៅដល់សច្ចានៅក្នុងចិត្តថាប្រសិនបើមានកូនប្រុសម្នាក់នឹងឲ្យនៅពេលណាកូនប្រុសនឹងធំនឹងឲ្យកូនប្រុសនឹងធ្វើអាម៉ាលអ៊ីបាដាតទៅចំពោះអល់ឡោះតាអាឡាហើយឲ្យសម្អាតនៅក្នុងបៃតុលមុកាឌីសយកធ្វើអំពើល្អនៅក្នុងនឹងហើយថែទាំបៃតុលមុកាឌីសនឹងទៅក្រោយមកទៀតអល់ឡោះតាអាឡាក៏ឲ្យមីហាណាស់នឹងពោះពោះមានថាមានកូនដល់ទៅពេលសម្រាលកូនមកឃើញថាកូននឹងជាកូនស្រីមិនមែនកូនប្រុសទេណាប៉ុន្តែឪពុកនឹងបានទទួលមរណភាពមុននឹងទៅហើយណាឪពុករបស់មីម៉ារយ៉ាមអាឡៃហិសសាឡាមដល់ពេលសម្រាលកូនហើយចេញមកកូននឹងជាកូនស្រីមិនមែនកូនប្រុសទេនៅពេលហ្នឹងម្ដាយដាក់ឈ្មោះឲ្យថាម៉ារយ៉ាមទៅវិននីសមីទូហាម៉ារយ៉ាមនៅក្នុងកូរ៉ានប្រាប់ណាអល់ឡោះតាប្រាប់វិននីសមីទូហាម៉ារយ៉ាមវិននីវ៉ៃឌូហាបិកវ៉ាឌូរីយាតហាមីនាឆៃតានីរ៉ជីមហើយនៅពេលដែលសម្រាលមីម៉ារយ៉ាមចេញមកមរយៈតូចក្រោយមកក៏គាត់នៅមើលការថែទាំណាកូនរបស់គាត់មរយៈតូចក្រោយមកក៏គាត់យកមីម៉ារយ៉ាមនេះ
ណា3រុំនឹងកណាត់សហើយយកទៅឲ្យអះបារុលយ៉ាហ៊ូដអ្នកដែលអាឡាមអ៊ូឡាម៉ាយ៉ាហ៊ូឌីនៅក្នុងបៃតុលមកឌីសនឹងធ្វើការចិញ្ចឹមហើយដល់ពេលពួកគេនៅពេលដែលឃើញមីម៉ារីយ៉ាមឃើញក្មេងស្រីម្នាក់នេះជាកូនរបស់លោកអេម៉ារ៉ុនកាលពីមុននោះដែលពួកគេគោរពកោតខ្លាចដែលពួកគេឲ្យតម្លៃដែលពួកគេអ៊ីហ្ទីរ៉មកាលពីមុននោះគេនឹកឃើញឪពុកក្មេងហ្នឹងក៏នាំគ្នាយកនាំគ្នាដណ្ដើមយកក្មេងស្រីនោះទៅចិញ្ចឹមទាំងអស់គ្នាហើយក៏មានទាំងណាប៊ីហ្សាការីយ៉ាអាលីហ៊ីសឡាមផងដែរនៅសម័យហ្នឹងណាប៊ីហ្សាការីយ៉ាក៏គាត់ចង់យកក្មេងស្រីនឹងទៅចិញ្ចឹមដែរប៉ុន្តែពួកគេអ្នកផ្សេងផ្សេងទៀតក៏ចង់យកក្មេងស្រីនឹងទៅចិញ្ចឹមដូចគ្នាហើយនៅពេលហ្នឹងពួកគេក៏សម្រេចធ្វើការចាប់ឆ្នោតស្រាប់ថាតើប៉ះទៅលើនៅណាអ្នកហ្នឹងគឺមានសិទ្ធិនឹងទទួលយកក្មេងស្រីនឹងទៅចិញ្ចឹមបីបាច់ថែរក្សាហើយក៏ហៅពួកគេសរសេរនៅលើប៊ិចណាសរសេរឈ្មោះរៀងខ្លួននៅលើប៊ិចទៅហើយបោះចូលនៅក្នុងទន្លេប៉ុន្តែពួកគេដាក់លក្ខខណ្ឌថាប្រសិនបើបិចនោះណាម្នាក់អណ្ដែតឡើងលើអ្នកនឹងមានសិទ្ធិទទួលយកក្មេងស្រីនឹងទៅចិញ្ចឹមបីបាច់ថែរក្សាអញ្ចឹងណាប៊ីសាការីយ៉ាអាឡីសាឡាមក៏គាត់សរសេរដែរណាឈ្មោះរបស់គាត់នៅលើបិចហ្នឹងហើយក៏បោះទាំងអស់គ្នាចូលទៅក្នុងទន្លេនឹងទៅបោះបិចស្រាប់តែបិចរបស់ណាប៊ីសាការីយ៉ាឯណេះអណ្ដែតឡើងលើអញ្ចឹងមានន័យថាគាត់មានសិទ្ធិនឹងអាចទទួលយកក្មេងស្រីនេះទៅចិញ្ចឹមបីបាច់ថែរក្សាយ៉ាអញ្ចឹងក៏ហានាប៊ីសាការីយ៉ាទទួលយកក្មេងស្រីនឹងទៅថែរក្សាណាការពារមើលការខុសត្រូវនឹងរហូតដល់ធំពេញវិញបន្តិចក៏គាត់ធ្វើកន្លែងមួយឲ្យមីម៉ារីយ៉ាមនឹងស្នាក់នៅក្នុងបៃតុលមកឌីសនឹងធ្វើដូចជាបន្ទប់ទៀតណាសម្រាប់គាត់នៅកន្លែងនឹងនៅក្នុងបៃតុលមកឌីសដើម្បីធ្វើអាម៉ាលអ៊ីបាដាទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយក៏គ្មាននរណាអាចទៅលេងឬក៏ចូលទៅជួបមីម៉ារីយ៉ាមនឹងបានទេមានតែណាប៊ីសាការីយ៉ាអាឡីហ៊ីសឡាមម្នាក់ប៉ុណ្ណោះហើយនឹងមានសាច់ញាតិរបស់មីម៉ារីយ៉ាមម្នាក់ទៀតឈ្មោះយូសុហ្វអានណាជើរណាក៏ជួនកាលក៏អាចទៅចូលទៅជួបមីម៉ារីយ៉ាមនៅកន្លែងហ្នឹងផងដែរណាយ៉ាជារៀងរាល់ពេលដែលណាប៊ីសាការីយ៉ាចូលទៅជួបមីម៉ារីយ៉ាមនៅកន្លែងដែលគាត់រៀបចំទុកឲ្យដើម្បីធ្វើអាម៉ាត់អ៊ីបដាទៅចំពោះអល់ឡោះនោះតែងតែឃើញផ្លែឈើនៅជាមួយនឹងមីម៉ារីយ៉ាមនឹងជារៀងរហូតអល់ឡោះតាអាឡាបានប្រាប់នៅក្នុងកូរ៉ានគុលឡាម៉ាដខលអាលីហាហ្សាការីយ៉ាលមីហ្រ៉ាបវជដ عندها រីស្កាកាលយ៉ាម៉ារីយ៉ាមអានលគីហាដាកាលតហួមីន عند ឡាអ៊ីនឡឡោះយ៉ារ្ស៊ូគូមៃយ៉ាឆាអ៊ូប៊ីហ្គៃរីហ៊ីសាបស៊ូរ៉ាអាលអ៊ីមរ៉ានអាយ៉ាទី37មានន័យថារាល់ពេលដែលឡាហ្សាការីយ៉ាបានចូលទៅជួបនាងនៅឯមីហ្រ៉ាបកន្លែងស្នាក់នៅគាត់ក៏បានប្រទះឃើញចំណីអាហារគាត់ក៏បានប្រទះឃើញចំណីផ្លែឈើនៅជាមួយនាងគាត់បានសួរនាងថាអោម៉ារីយ៉ាមតើនាងបានចំណីនេះមកពីណានាងបានឆ្លើយថាវាមកពីអល់ឡោះពិតប្រាកដណាស់អល់ឡោះប្រទានលាភសក្ការៈចំពោះអ្នកណាដែលទ្រង់មានចេតនាដោយគ្មានកំណត់ឡើយយ៉ាងអញ្ចឹងចំណីអាហារដែលនៅជាមួយនឹងដែលមាននៅជាមួយនឹងមីម៉ារីយ៉ាមនេះពេលនឹងនោះគឺជាចំណីអាហារដែលចម្លែកចង់និយាយថាផ្លែឈើដែលមាននឹងគឺមិនមែននៅក្នុងរដូវកាលរបស់វាទេណាផ្លែឈើព្រោះសម័យហ្នឹងមានកាហៅថារដូវកាលរបស់វាផ្លែឈើព្រោះសម័យយើងឥឡូវនេះណាជួនកាលវាអត់តាមរដូវកាលរបស់វាទេយកតាមដែលគេបញ្ជាឲ្យចេញផ្លែចេញអីចឹងទៅគឺសម័យមុនគឺតាមរដូវកាលរបស់វាឥឡូវឧទាហរណ៍ថាផ្លែក្រូចទៅចុះ
នឹងផ្លែស្វាយឧទាហរណ៍ទេណាយ៉ាអញ្ចឹងរដូវផ្លែស្វាយរដូវផ្លែស្វាយនេះមិនមានរដូវផ្លែមិនមានផ្លែក្រូចទេឯផ្លែក្រូចរដូវដែលមានផ្លែក្រូចឯណោះមិនមានផ្លែស្វាយទេយ៉ាអញ្ចឹងវាមានតាមរដូវរបស់វាអញ្ចឹងសម័យមុនឯណោះផ្លែឈើហ្នឹងមិនមាននៅក្នុងរដូវនោះទេប៉ុន្តែវាមាននៅជាមួយនៅមីម៉ារយ៉ាមអាឡៃហិសាឡាមនឹងទៅវិញអញ្ចឹងបានជាណាប៊ីសាករីអាឡៃសាឡាមគាត់ឆ្ងល់គាត់សួរថាតើបានចំណៃនឹងមកពីណាបានផ្លែឈើនឹងមកពីណាស្រាប់តែមីម៉ារយ៉ាមតបទៅវិញថាផ្លែឈើនេះគឺមកពីអល់ឡោះសុបហានាហូវ៉ាតាអាឡាហើយហៅក្រោយមកទៀតម៉ាឡាកាត់យីប្រាអេលក៏តំណែងខ្លួនមកជួបមីម៉ារយ៉ាមតាមបាត់បញ្ជារបស់អល់ឡោះសុបហានាហូវ៉ាតាអាឡាខ្លែងតំណែងខ្លួនជាមនុស្សប្រុសមកជួបមីម៉ារយ៉ាមហើយប្រាប់ថានឹងមានកូនប្រុសម្នាក់ឈ្មោះអ៊ីសាអ៊ីប៊ីនម៉ារយ៉ាមហើយកូនប្រុសហ្នឹងនឹងនិយាយជាមួយមនុស្សខណៈដែលគេស្ថិតនៅក្នុងអង្រឹងនៅឡើយចង់និយាយថាខណៈដែលក្មេងហ្នឹងនៅជាទីរក់នៅឡើយនៅក្មេងទូចនៅឡើយទេមិនតាន់ធម្មតាអត់ចេះនិយាយទេប៉ុន្តែក្មេងហ្នឹងនឹងចេះនិយាយខណៈដែលគេនឹងស្ថិតនៅក្នុងទីរក់នៅឡើយយ៉ាងនេះនៅក្នុងកន្លែងនេះនៅពេលហ្នឹងមីម៉ារយ៉ាមក៏គាត់មានការងឿងឆ្ងល់ជាខ្លាំងសួរថាតើគាត់មានកូនយ៉ាងដូចម្ដេចនៅក្នុងបន្ទូលអល់ឡោះតាឡាបានប្រាប់កលតរ៉ាប៊ីអានយ៉ាគូនូលីវ៉ាឡាឌូវ៉ាលំយ៉ំសស្នីបឆរកលកាដាលីកិលឡាហ៊ូយ៉ាខ្រូកូម៉ាយ៉ាឆាអ៊ីដាកោដូអមរ៉ាន់ហ្វៃអិននាម៉ាយ៉ាគូលូលហ៊ូគុនហ្វៃយ៉ាគូនស៊ូរ៉ាអាលអ៊ីមរ៉ាន់អាយ៉ាទី47មានន័យថាម៉ារយ៉ាមបាននិយាយថាអោម្ចាស់របស់ខ្ញុំតើឲ្យខ្ញុំមានកូនដោយគ្មានបរិះណាមកប៉ះពាល់ខ្ញុំយ៉ាងដូចម្ដេចម្លាយកាត់បានឆ្លើយថាដូច្នោះហើយអល់ឡោះបង្កើតអ្វីតាមតែទ្រង់មានចេតនានៅពេលដែលទ្រង់មានចេតនាសម្រាប់កិច្ចការអ្វីមួយគឺទ្រង់គ្រាន់តែមានបន្ទូលទៅកាន់វត្ថុរបស់នោះថាចូលកើតចុះវាក៏កើតឡើងភ្លាមអញ្ចឹងនៅពេលដែលគាត់មានការងឿងឆ្ងល់ក៏គាត់សួរតបទៅបរិះម្នាក់នឹងវិញពួកគាត់អត់ដឹងថាម្នាក់នឹងជាម្លាយកាត់តំណែងខ្លួនមកជួបគាត់ទេពួកគាត់អត់ដឹងក៏អត់ដឹងទេយ៉ាគាត់ឆ្ងល់គាត់សួរតបទៅវិញថាគ្មានណាមកប៉ះពាល់គាត់ទេហើយសួរថាមូលហេតុអីបានជាគាត់មានកូនយ៉ាព្រោះធម្មតាមនុស្សប្រុសនិងមនុស្សស្រីរស់នៅមួយគ្នាជាប្តីប្រពន្ធណាយកដូចប្តីប្រពន្ធហ្នឹងបែបហ្នឹងគឺមានកូនវិសនីឡាយកតែនេះគ្មាននរណាមកប៉ះពាល់គាត់ទេហេតុអីបានជាគាត់មានកូនគាត់មានការងឿងឆ្ងល់ហើយគាត់ទៅសួរតបទៅវិញហើយម្លាយកាត់ក៏ប្រាប់មកវិញថាប្រសិនបើអល់ឡោះតាឡាមានចេតនាចង់បង្កើតអ្វីមួយនោះវាជារឿងងាយស្រួលបំផុតសម្រាប់ម្ចាស់សុបហានាហូវ៉ាតាឡាហើយម្លាយកាត់ប្រាប់មីម៉ារយ៉ាមនឹងទៀតណាថាអល់ឡោះនឹងបង្រៀនក្មេងនោះឲ្យចេះសរសេរផ្ដាល់ភាពឆ្លៀសវៃនិងផ្ដាល់ឲ្យគម្ពីរតោរ៉តនិងគម្ពីរអ៊ីនជែលនឹងប្រាប់មីណាម៉ារយ៉ាមមុននឹងមាននប៊ីអ៊ីសាអាឡៃហ៊ីសឡាមទៅទៀតហើយម្លាយកាត់ក៏បន្តហើយម្លាយកាត់ក៏បន្តប្រាប់មីម៉ារយ៉ាមនឹងទៀតណានៅក្នុងបន្ទូលរបស់អល់ឡោះតាឡាថាوَرَسُولًا إِلَى بَنِي إِسْرَائِيلَ أَنِّي قَدْ جِئْتُكُمْ بِآيَةٍ مِّن رَّبِّكُمْ أَنِّي أَخْرُجُ لَكُم مِّنَ الطِّينِ كَهَيْئَةِ الطَّيْرِ فَأَنفُخُ فِيهِ فَيَكُونُ طَيْرًا بِإِذْنِ اللَّهِ وَأُبْرِئُ الْأَكْمَهَ وَالْأَبْرَصَ وَأُحْيِي الْمَوْتَى بِإِذْنِ اللَّهِ وَأُنَبِّئُكُمْ بِمَا تَأْكُلُونَ وَمَا تَدَّخِرُونَ فِي بُيُوتِكُمْ إِنَّ فِي ذَلِكَ لَآيَةً لَّكُمْ إِن كُنتُم مُّؤْمِنِينَ إِنَّ فِي ذَلِكَ لَآيَةً لَّكُمْ إِن كُنتُم مُّؤْمِنِينَ سُورَةُ الْعِمْرَانِ آيَةُ 49
មានន័យថាហើយតែងតាំងគេជាអ្នកនាំសារម្នាក់ទៅកាន់អំបូរអ៊ីស្រាអែលដោយឲ្យគេពោលថាពិតប្រាកដណាស់ខ្ញុំបាននាំមកឲ្យពួកអ្នកនៅមួយជីវិតពីម្ចាស់របស់ពួកអ្នកពិតប្រាកដណាស់ខ្ញុំអាចធ្វើឲ្យពួកអ្នកឃើញអំពីដីឥដ្ឋដូចជារូបសត្វស្លាបហើយខ្ញុំក៏ផ្លុំចូលទៅក្នុងវាពេលនោះវាក៏คล้ายជាសត្វពិតប្រាកដភ្លាមដោយមានការអនុញ្ញាតរបស់អល់ឡោះហើយខ្ញុំអាចព្យាបាលជនពីការភ្នែកពីកំណើតនិងឃ្លងហើយខ្ញុំក៏អាចប្រោសសពឲ្យរស់ឡើងវិញបានដែរដោយការអនុញ្ញាតរបស់អល់ឡោះហើយខ្ញុំក៏អាចប្រាប់ពួកអ្នកនៅចំណីដែលពួកអ្នកបរិភោគនិងចំណីដែលពួកអ្នកត្រូវស្តុកទុកនៅក្នុងលំនៅឋានរបស់ពួកអ្នកពិតប្រាកដណាស់នៅក្នុងរឿងនោះជាភស្តុតាងរបស់ពួកអ្នកប្រសិនបើពួកអ្នកជាអ្នកមានជំនឿទាំងអស់នឹងសត្វសង្ឃតែម្លាយកាត់ប្រាប់មីម៉ារយ៉ាមអាឡៃហិសាឡាមថានឹងមានកូនណាមុននឹងមីម៉ារយ៉ាមមាននប៊ីអ៊ីសាអាឡៃហិសាឡាមទៅទៀតអញ្ចឹងដូចលាននិយាយមិញអញ្ចឹងណានេះគឺជាអល់ឡោះតាឡាបានប្រាប់ម្លាយកាត់ឲ្យនិយាយប្រាប់មីម៉ារយ៉ាមនៅពេលដែលមីម៉ារយ៉ាមហ្នឹងគាត់ស្ថិតនៅក្នុងវ័យក្រមុំនៅឡើយណាមិនតាន់មាននប៊ីអ៊ីសាអាឡៃហ៊ីស្លាមទេប្រាប់ថានៅពេលណាដែលក្មេងនឹងធំឡើងនឹងធ្វើនឹងបង្ហាញមូអ៊ីសាទាំងអស់នេះដល់បនុអ៊ីស្រាអែលណាបង្ហាញថានៅគាត់នឹងជានប៊ីជារ៉ាសូលពិតប្រាកដអ៊ីនសាអល់ឡោះលើកយកមូអ៊ីសារបស់នប៊ីអ៊ីសាអាឡៃហ៊ីស្លាមមកបង្ហាញមកជម្រាបជូនម្ដងទៀតនៅពេលក្រោយហើយក្រោយមកទៀតម្លាយកាត់ក៏ត្រឡប់ទៅវិញហើយមីម៉ារយ៉ាមក៏គាត់ធ្វើអាម៉ាលអ៊ីបាដាតទៅចំពោះអល់ឡោះតាឡានៅក្នុងមស្ជីដបៃតុលមកឌីសនៅបៃតុលមកឌីសដូចធម្មតាគាត់អញ្ចឹងណាកន្លែងដែលនប៊ីហ្សាការីយ៉ាធ្វើសម្រាប់គាត់មួយរយៈក្រោយមកនៅថ្ងៃមួយមីម៉ារយ៉ាមក៏គាត់ចេញពីក្រុមគ្រួសាររបស់គាត់ឆ្ពោះទៅកន្លែងមួយនៅទិសខាងកើតព្រោះថ្ងៃមួយក៏គាត់ទៅកន្លែងហ្នឹងយ៉ាតែហើយក៏អ៊ូឡាម៉ាមួយចំនួនក៏និយាយថាគាត់ទៅកន្លែងហ្នឹងគឺដើម្បីងូតទឹកសម្អាតពីខែថ្ងៃរបស់គាត់នឹងគឺមូលហេតុបែបហ្នឹងគឺមិនមាននៅក្នុងអល់កុរអានទេចង់និយាយថាកុរអានមិនបានប្រាប់ពីមូលហេតុដែលមីម៉ារយ៉ាមទៅកន្លែងហ្នឹងនោះទេដល់ពេលគាត់ទៅដល់កន្លែងហ្នឹងណាគាត់យកអីយកអ្វីមួយមកបិទបាំងកុំឲ្យគេឃើញចង់និយាយថាគាត់ទៅនឹងស្ងាត់តែឯងទេតែម្នាក់ឯងគាត់មិនមានស្ត្រីណាផ្សេងផ្សេងទៅជាមួយគាត់ទេហើយក៏មិនមានមនុស្សម្នានៅកន្លែងនេះដែរប៉ុន្តែគាត់យកអ្វីមួយមកបាត់បាំងកុំឲ្យគេឃើញយ៉ាងស្រាប់តែពេលហ្នឹងអល់ឡោះតាអាឡាបញ្ជូនម្លាយកាត់ជីប្រាអ៊ីលអាឡៃហ៊ីសាឡាមទៅជួបមីម៉ារយ៉ាមម្ដងទៀតណាទៅជួបនៅកន្លែងហ្នឹងដោយតំណែងខ្លួនជាមនុស្សប្រុសពីព្រោះម្លាយកាត់តំណែងខ្លួនជាមនុស្សប្រុសទាំងអស់ទៅជួបបណ្ដានាប៊ីនាប៊ីហើយនឹងរ៉ាសូលរ៉ាសូលឬក៏ទៅជួបអសូលីហាតនេះសម័យមុនណាតំណែងខ្លួនជាមនុស្សប្រុសទាំងអស់មិនតំណែងខ្លួនជាមនុស្សស្រីទេទោះបីជាមីម៉ារយ៉ាមនឹងគាត់ជាស្ត្រីភេទក៏ដោយក៏ម្លាយកាត់ជីប្រាអ៊ីលតំណែងខ្លួនជាមនុស្សប្រុសទៅជួបដែរមិនតំណែងខ្លួនជាមនុស្សស្រីទៅជួបមីម៉ារយ៉ាមអាឡៃហិសាឡាមនឹងទេនៅកន្លែងហ្នឹងអញ្ចឹងក៏តំណែងខ្លួនទៅជួបមីម៉ារយ៉ាមម្ដងទៀតនៅកន្លែងហ្នឹងហើយពេលហ្នឹងមីម៉ារយ៉ាមក៏មានការភ័យខ្លាចជាខ្លាំងញាក់ផ្អើលនៅភ័យខ្លាចតក់ស្លុតបំផុតដោយសារអីដោយសារគាត់ជាស្ត្រីភេទនៅតែម្នាក់ឯងហើយមានបរិសម្នាក់មកជួបគាត់នៅកន្លែងហ្នឹងហើយមានអីបាត់បាំងទៀតអញ្ចឹងគាត់ភ័យព្រួយគាត់ខ្លាចមែនទេប្រកបជាមនុស្សបរិសុទ្ធជាមនុស្សដែលគេហៅថាគ្រប់លក្ខណាជាធ្វើជាអ្នកធ្វើអាម៉ាល់អ៊ីបាដាតទៅចំពោះអល់ឡោះតាឡាមិនប្រព្រឹត្តមិនប្រព្រឹត្តសោះមិនធ្វើសោះអំពើម៉ាស៊ីតអំពើអបាយមុខផ្សេងផ្សេងគឺគាត់អត់ធ្វើទេអញ្ចឹងគាត់ខ្លាចមែនទេនៅពេលណាដែលមានបរិសម្នាក់មកជួបគាត់ខណៈដែលគាត់នៅស្ងាត់តែឯងយ៉ា
ដូច្នេះគាត់ឲ្យនិយាយថាអញ្ចេះណាពិតប្រាកដណាស់ខ្ញុំសុំពីម្ចាស់មហាសប្បុរសឲ្យបញ្ជារូបខ្ញុំពីភាពអាក្រក់ពីអ្នកប្រសិនបើអ្នកកោតខ្លាចអល់ឡោះអញ្ចឹងមានន័យថាសឲ្យម្នាក់នឹងចេញពីគាត់ទៅណាពួកគាត់មិនចង់នៅទីមួយម្នាក់នឹងទេពួកគាត់អត់ដឹងថាម្លាយកាត់ណាម្លាយកាត់តំណែងខ្លួនមកជួបគាត់គាត់អត់ដឹងទេពេលហ្នឹងម្លាយកាត់ក៏តបវិញថាគេជីប្រាអេលបានតបវិញថាតាមពិតខ្ញុំក្រន់តែជាអ្នកនាំសារពីម្ចាស់របស់អ្នកដើម្បីឲ្យខ្ញុំប្រទានដល់អ្នកនៅកូនប្រុសម្នាក់ដែលស្អាតស្អំអញ្ចឹងនៅពេលដែលហមីម៉ារយ៉ាមនិយាយថាឲ្យម្នាក់នឹងចាក់ចេញប្រកាសទៅប្រសិនបើខ្លាចអល់ឡោះតាឡាប្រកាសខ្លាចអំពើស៊ីណាណាមីម៉ារយ៉ាមអាឡៃហិសឡាមតែពេលហ្នឹងម្លាយកាត់ជីប្រាអេលប្រាប់ថាគាត់នេះជាអ្នកនាំសារពីអល់ឡោះមកហើយដើម្បីប្រទានកូនម្នាក់ឲ្យមិនមែនម្លាយកាត់ជីប្រាអេលប្រទានកូនឲ្យមីម៉ារយ៉ាមនឹងទេណាគឺអល់ឡោះសុបហានាហូវតាអាឡាជាអ្នកប្រទានឲ្យជាអ្នកឲ្យដោយមានគីរ៉ោអះផ្សេងទៀតអសូថាអញ្ចេះលីយ៉ាហាបាលាគីលីយ៉ាហាបាលាគីហូឡាមនសកីអញ្ចឹងច្បាស់ថាអល់ឡោះតាអាឡានឹងផ្ដល់កូនម្នាក់ឲ្យមីម៉ារយ៉ាមនឹងគឺណាប៊ីអ៊ីសាអាឡៃហ៊ីសឡាមនៅពេលហ្នឹងមីម៉ារយ៉ាមក៏មានការភ្ញាក់ផ្អើលទៀតហើយក៏បាននិយាយទៀតណាក្នុងបុលទូររបស់អល់ឡោះប៉ុន្តែលោកសំសម្រាយជូនតើឲ្យខ្ញុំមានកូនយ៉ាងដូចម្ដេចនាងបាននិយាយដល់ភ្ញាក់ផ្អើលថាតើឲ្យខ្ញុំមានកូនយ៉ាងដូចម្ដេចបើគ្មាននរណាម្នាក់ធ្លាប់ប៉ះពាល់ខ្ញុំរៀបការជាមួយហើយខ្ញុំក៏មិនធ្លាប់ប្រព្រឹត្តអំពើអសីលធម៌ស៊ីណាផងនោះចង់និយាយថាឲ្យគាត់នឹងមានកូនយ៉ាងម៉េចពួកគាត់ឆ្ងល់ក្នុងខ្លួនរបស់គាត់ថាឲ្យគាត់មានកូនយ៉ាងម៉េចគ្មានអ្នកណាមកប៉ះពាល់គាត់គ្មានអ្នកណារៀបការជាមួយគាត់ទេហើយគាត់មានកូនយ៉ាងម៉េចព្រោះធម្មតាណាដូចលាននិយាយមុនអញ្ចឹងមនុស្សប្រុសនិងមនុស្សស្រីរស់នៅជាមួយគ្នាអាចនឹងមានកូនពីអ៊ីធនីលាតែនេះគ្មានអ្នកណាមកប៉ះពាល់គាត់ទេហើយគេមកប្រាប់ថាគាត់មានកូនទៀតអញ្ចឹងគាត់មានការងឿងឆ្ងល់ជាខ្លាំងចឹងតទៅទៀតណានៅក្នុងបន្ទូលអល់ឡោះតាឡាថាប៉ុន្តែលន់សុំសម្រាយជូនគេជីប្រាអេលបានពោលថាដូច្នោះហើយបានជាម្ចាស់របស់អ្នកបានមានបន្ទូលថាវាជាការងាយស្រួលបំផុតសម្រាប់យើងហើយយើងយកគេក្មេងប្រុសធ្វើជាផោះតាំងសម្រាប់នោះលោកនឹងជាក្តីមេត្តាករុណាពីយើងហើយរឿងនេះអល់ឡោះបានចារទុករួចជាស្រេចមកហើយចង់និយាយថារឿងនោះគឺអល់ឡោះតាឡាកំណត់រួចជាស្រេចមកហើយត្រូវតែមានកូនម្នាក់នោះគឺណាប៊ីអ៊ីសាអាឡៃហ៊ីសឡាមនៅពេលដែលម្លាយកាត់ជីប្រាអេលប្រាប់គាត់អញ្ចឹងហើយក៏ប្រាប់រឿងរ៉ាវផ្សេងទៀតដល់មីម៉ារយ៉ាមនៅពេលហ្នឹងក្រោយមកម្លាយកាត់ក៏ផ្លុំចូលទៅក្នុងកអាវឬក៏កប៉ៅអាវមីផ្លុំចូលវាក៏ធ្លាក់ចូលទៅក្នុងស្បូនមីម៉ារយ៉ាមភ្លាមណាធ្លាក់ចូលទៅក្នុងស្បូនមីម៉ារយ៉ាមនៅក្នុងកូរអានបញ្ជាក់ប្រាប់អល់ឡោះប្រាប់យើងវ៉ាម៉ារយ៉ាមបនតាអ៊ីមរ៉ានអលឡីអះសនតហ្វរជាហាហ្វណាហ្វខណាហ្វីហ៊ីមីរូហ៊ីណាវ៉ាសនដកតប៊ីកលីម៉ាទីរ៉ាប់ប៊ីហាវ៉ាគូទូប៊ីហ៊ីវ៉ាកានតមីនលកានីទីនស៊ូរ៉ាតុតាហ្រីមអាយ៉ាទី12មានន័យថាហើយម៉ារយ៉ាមកូនស្រីរបស់អ៊ីមរ៉ានអល់ឡោះបានលើកយកមកធ្វើជាឧទាហរណ៍សម្រាប់បណ្ដាអ្នកដែលមានជំនឿដែរដែលនាងបានថែរក្សាភាពបរិសុទ្ធរបស់នាងហើយយើងបានប្រើឲ្យជីប្រាអេលផ្លុំវិញ្ញាណរបស់យើងចូលទៅក្នុងស្បូនរបស់នាងហើយនាងបានជឿនៅពាក្យពេចន៍ទាំងឡាយនៃម្ចាស់របស់នាងនិងបណ្ដាគម្ពីររបស់ទ្រង់ហើយនាងគឺជាអ្នកដែលបានស្ថិតនៅក្នុងចំណោមអ្នកដែលប្រតិបត្តិតាមអល់ឡោះអញ្ចឹងសូមនិយាយជួម្ដងទៀតណានៅពេលដែលម្លាយកាត់ផ្លុំចូលទៅក្នុងកអាវកប៉ៅអាវមីម៉ារយ៉ាមនឹងភ្លៀមវាធ្លាក់ចូលទៅក្នុងស្បូនមីនឹងភ្លៀមនឹងមីម៉ារយ៉ាមក៏ពោះធំភ្លៀមណាមីម៉ារយ៉ាមពោះភ្លៀមប៉ុន្តែក៏ដាក់ដឹងខ្លួនតែគាត់នឹងពោះទេ
ពីព្រោះឧលាម៉ាមួយចំនួនគាត់និយាយថាពេលណាដែលម្លាយកាត់ផ្លុំចូលដល់ស្បូនក៏ពោះធំភ្លាមដល់ខ្ទាតពោះធំភ្លាមហើយមករយៈតូចក្រោយមកក៏សម្រាលកូននឹងឧលាម៉ាមួយចំនួននិយាយអញ្ចឹងតែសូហីះពិតប្រាកដនោះគឺមីមករយៈពោះពោះដោយស្ត្រីផ្សេងផ្សេងទៀតណាពោះពោះម្ដងទីម្ដងទីម្ដងទីរហូតដល់9ខែជាងណាបានសម្រាលកូនហើយហេមីមរយ៉ាំនៅពេលហ្នឹងក៏មឡាយកាត់ត្រឡប់ទៅវិញជីប្រាអ៊ីលអាឡៃហ៊ីសាឡាមមីមរយ៉ាំក៏ត្រឡប់មកបៃតុលមកដេសឯនេះវិញណាដើម្បីធ្វើអាម៉ាលអ៊ីបាដាតញ្ញពូអល់ឡោះស៊ុបហានាហូវតាឡាតាមទម្លាប់ធម្មតារបស់គាត់អញ្ចឹងគាត់អត់ដឹងថាគាត់ហ្នឹងមានផ្ទៃពោះនោះទេអឺក្រោយមកទៀតដល់ពេលដែលគាត់សម្រាលកូនផ្ទៃពោះប៉ុន្តែមុនហ្នឹងអឺក៏មានបរិសម្នាក់ដឹងថាគាត់នឹងមានផ្ទៃពោះនោះគឺយូសុហ្វអិនណាយើជាសាច់ញាតិរបស់មីមរយ៉ាមយ៉ាអ្នកផ្សេងអ្នកផ្សេងអត់ដឹងទេថាមីមរយ៉ាមនឹងមានពោះធំណាពោះប្រសាយដោយសារថាមីគាត់ស្ថិតនៅក្នុងទីកន្លែងមួយដែលនប៊ីសាករីយ៉ាធ្វើឲ្យគាត់ដើម្បីធ្វើអាម៉ាលអ៊ីបដាតនៅកន្លែងនោះអត់មានណាទៅលូកឡំគាត់ទេអញ្ចឹងអ្នកផ្សេងអត់ដឹងទេអត់ដឹងថាមីមរយ៉ាមនឹងពោះធំទេដល់ទៅពេលគាត់ត្រូវសម្រាលកូនយ៉ាយ៉ានោះគឺអល់ឡោះតាឡាប្រាប់នៅក្នុងអ៊ុលកុរអានណាហ្វាហាម៉ាឡាត់ហ៊ូហ្វាតាបដាត់ប៊ីហ៊ីមកានាកូស៊ីយ៉ាស៊ូរ៉ាទូមរយ៉ាំអាយ៉ាទី22មានន័យថានាងក៏ចាប់ផ្ដើមមានកហើយនាងបានចាក់ចេញទៅកន្លែងមួយឆ្ងាយជ្រលងភ្នំបៃឡាហាំទីក្រុងយេរូសាឡឹមពេលដែលគាត់ពោះធំខ្ទាតពោះត្រូវសម្រាលកូនគាត់ក៏ទៅកន្លែងមួយប៉ុន្តែមិនមែនកន្លែងមុនដែលគាត់មឡាយកាត់ជីប្រអ៊ីលមកជួបគាត់នៅកន្លែងហ្នឹងអត់ទេទៅកន្លែងផ្សេងណាកន្លែងផ្សេងកន្លែងហ្នឹងគឺស្ថិតនៅក្នុងទីក្រុងយេរូសាឡឹមដដែលណាហើយក៏ចង់និយាយថាទីក្រុងយេរូសាឡឹមហ្នឹងរឿងធំហើយមានបៃតុលមកឌីសនៅក្នុងហ្នឹងមានកន្លែងមួយទៀតគេហៅបៃតុលឡាហាំណាឆ្ងាយពីបៃតុលមកឌីសនឹងដែរណាដើមមសុះធំបានដល់កន្លែងហ្នឹងអញ្ចឹងមីមរយ៉ាមឯនេះកាត់ចេញពីបៃតុលមកឌីសនឹងទៅកន្លែងមួយគេហៅបៃតុលឡាហាំយ៉ាបៃឡាហាំនៅកន្លែងហ្នឹងដើម្បីសម្រាលកូនផងដល់ពេលគាត់សម្រាលកូនណាហើយហើយគាត់អត់ហ៊ាននៅកន្លែងនោះទេដោយសារគាត់ខ្លាចគេតេះឌីលឲ្យគាត់គេនិយាយអាក្រក់អ្វីមួយពីគាត់គាត់ជាមនុស្សបរិសុទ្ធណាមីមរយ៉ាមអាឡៃហិសាឡាមប៉ុន្តែរឿងនឹងកើតដល់ដោយសារការកដកដរពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអល់ឡោះចង់អញ្ចឹងយ៉ាអញ្ចឹងមីក៏គាត់ចាក់ចេញពីកន្លែងហ្នឹងទៅកន្លែងផ្សេងណាកន្លែងបៃឡាហាំហ្នឹងប្រាប់អល់ឡោះតាឡាបន្តប្រាប់យើងទៀតفأجاءها المخاض إلى جذع النخلة قالت يا ليتني مت قبل هذا وكنت نسيا منسيا ហើយការឈឺចាប់នៅពេលមុនសម្រាប់កូនបានជំរុញឲ្យនាងទៅកាន់ដើមលម៉ើមួយដើមហើយនាងក៏និយាយថាអោខ្លួនខ្ញុំអើយប្រសិនបើខ្ញុំបានស្លាប់មុននេះប្រហែលជាខ្ញុំត្រូវបានគេបំភ្លេចនិងគេមិននឹកឃើញខ្ញុំឡើយអញ្ចឹងគាត់មានការឈឺណាឈឺចាប់នៅពេលដែលគាត់ជិតសម្រាប់កូនយ៉ាដោយសារពោះរបស់គាត់កាន់តែខ្ទាតធំទៅហើយក៏មានការឈឺចាប់គ្មានអ្នកណាមកជួយគាត់ផងក៏គាត់នឹកឃើញបែបនេះទៅអញ្ចឹងគាត់ទៅនឹងគឺគាត់ទៅកន្លែងមួយដែលមានដើមលម៉ើណាមានដើមលម៉ើហើយទីទួលខ្ពស់ فناداها من تحتها ألا تحزني قد جعل ربك تحتك سريا ហ
ហើយពេលនោះមានសម្លេងមួយជីប្រាអែលបានស្រែកប្រាប់នាងពីខាងក្រោមមកថាសូមកុំព្រួយអ្វីសូមកុំព្រួយបារម្ភអ្វីជាការពិតម្ចាស់របស់អ្នកបានធ្វើឲ្យមានប្រឡាយទឹកមួយនៅពីក្រោមអ្នកយ៉ាងអញ្ចឹងនៅពេលដែលមីម៉ារយ៉ាមទៅដល់កន្លែងហ្នឹងពួកគាត់នៅទីទួលមានសុវត្ថិភាពតែទីទួលខ្ពស់ហើយមានដើមលម៉ាមួយដើមនៅកន្លែងហ្នឹងហើយដល់ពេលហ្នឹងគាត់ត្រូវសម្រាលកូននៅកន្លែងហ្នឹងនោះអល់ឡោះតាឡាបានឲ្យម្លាយកាត់ជីប្រាអែលព្រោះនេះយោងទៅតាមសម្ដីអ៊ីប្នុអាប៊ាសរ៉ាឌីអល់ឡោះអានហូដែលថាអ្នកដែលស្រែកមកនោះគឺម្លាយកាត់ជីប្រាអែលអ្នកដែលនិយាយប្រាប់នឹងតែមានអ៊ូឡាម៉ាផ្សេងទៀតក៏គាត់និយាយថានឹងគឺជានប៊ីអ៊ីសាអាឡៃសឡាមដែលនិយាយប្រាប់វ៉ឡោះអាឡាមប៉ុន្តែប្រសិនបើយោងទៅតាមទូរ្យាម៉ានុលកូរ៉ាននប៊ីអ៊ីប្នុអាប៊ាសរ៉ាឌីអល់ឡោះអានហូគឺម្លាយកាត់ជីប្រាអែលម្លាយកាត់ជីប្រាអែលបានប្រាប់ថាកុំឲ្យមីម៉ារយ៉ាមនឹងបព្រួយបារម្ភរឿងអ្វីមួយខំណាអល់ឡោះតាឡានឹងបង្កើតឲ្យមានប្រឡាយទឹកនៅពីខាងក្រោមមានប្រឡាយទឹកអញ្ចឹងគាត់នៅពេលហ្នឹងគឺគាត់ឈឺចាប់ណាគឺឈឺចុកពោះមែនទែនដល់ចិត្តសម្រាលកូនណានៅពេលហ្នឹងគឺគាត់សម្រាលកូនដល់ពេលសម្រាលកូនចេញមករួចអល់ឡោះប្រាប់ទៀតវ៉ហូស៊ីអ៊ីឡៃគីប៊ីជីឌិនណខ្លះទូសាកិតអាឡៃគីរទូសាកិតអាឡៃគីរតបានជានីយ៉ាហើយសូមអ្នកអង្រួនគុលមានេះវានឹងជ្រុះនៅផ្លែទុំស្រស់ស្រស់ឲ្យអ្នកយ៉ាអញ្ចឹងម៉ាឡាកាត់ជីប្រាអែលបន្តប្រាប់មីម៉ារយ៉ាមអាឡៃហិសឡាមទៀតឲ្យព្រោះនេះបទបញ្ជារបស់អល់ឡោះណាអល់ឡោះប្រើម៉ាឡាកាត់ជីប្រាអែលមកឲ្យនិយាយយ៉ាអញ្ចឹងមានន័យថាអល់ឡោះអ្នកប្រើហើយវ៉ាហ៊ូស៊ីអ៊ីឡៃកចូលអ្នកអង្រួនគុលមានេះយ៉ាអញ្ចឹងម៉ាឡាកាត់ជីប្រាអែលបានប្រាប់មីម៉ារយ៉ាមឲ្យអង្រួនគុលមាមីគាត់ទៅនឹងសម្រាលកូនរួចណាគ្មានអ្នកណាមកជួយគាត់ទេជាសម្រាលកូនតែម្នាក់ឯងគាត់គ្មានស្ត្រីផ្សេងផ្សេងមកជួយសម្រាលកូនឲ្យគាត់គ្មានអ្នកណាជួយយកអាសាគាត់យកគាត់អស់កម្លាំងគាត់ទន់ខ្សោយគាត់ឈឺចាប់ពេលដល់គាត់សម្រាលកូននោះគ្មានសំខាន់គឺគ្មានអ្នកណាមកជួយគាត់តែសោះពេលនេះមានប្រាប់ឲ្យអង្រួនគុលម៉ៅទៀតគុលម៉ៅគឺធំមែនទេណាចាអញ្ចឹងឲ្យអង្រួនរួនធ្វើម៉េចវ៉ឡោះវ៉អាឡាំណាអល់ឡោះតាឡាប្រាប់ម្លាយកាត់ជីប្រាអែលឲ្យមកប្រាប់មីម៉ារយ៉ាមឲ្យរួនគុលម៉ាយ៉ាអញ្ចឹងមីក៏ចាប់ដើមរួនគុលម៉ាប៉ះគុលម៉ាទៅយ៉ាងរួនទៅស្រាប់តែពេលហ្នឹងផ្លែលម៉ាទុំស្រស់ស្រស់កៅរូតបហ្នឹងក៏ធ្លាក់មកដល់ដីហើយមីម៉ារយ៉ាមក៏ទទួលទាននឹងអល់ឡោះប្រាប់ណាហ្វកូលីវ៉ាស្រាប៊ីវ៉ាកររីអ៊ៃណាហ្វអ៊ីម៉ាតារជីនមីនអលបាសរីអាហាដានហ្វកូលីអ៊ីននីនធរតុលរ៉ាហ្មានសូមានហ្វលានអូកលីមលយូមអ៊ីនស៊ីយ៉ាដូច្នេះចូលអ្នកទទួលទានផ្លែលម៉ានឹងទឹកនឹងផឹកទឹកនេះហើយនឹងរីករាយដោយមានដោយការប្រទានកូនពីអល់ឡោះចំពោះអ្នកចោះហើយប្រសិនបើអ្នកជួបមនុស្សណាម្នាក់ហើយគេសួរអ្នកអំពីកូនសូមអ្នកប្រាប់គេថាពិតប្រាកដណាស់ខ្ញុំបានសច្ចាដំណំទៅចំពោះម្ចាស់មហាសប្បុរសដូច្នេះខ្ញុំនឹងមិននិយាយរោគអ្នកណាម្នាក់ឡើយនៅថ្ងៃនេះយ៉ាងអញ្ចឹងដល់ពេលហ្នឹងក៏ប្រាប់ឲ្យមីទទួលទានផ្លែលម៉ើហ្នឹងហើយនឹងទឹកស្រស់នឹងទឹកនឹងទៀតណាអញ្ចឹងដល់ពេលហ្នឹងគាត់ក៏ទទួលទានហើយមានកម្លាំងទៅហើយប្រាប់ថានៅពេលណាដែលមានគេសួរពាក់ព័ន្ធនឹងរឿងកូនហ្នឹងប្រាប់ថាខ្ញុំនេះថ្ងៃនេះខ្ញុំអត់និយាយហ៊ីកោមហាតាហ្មីលូកាលូយ៉ាម៉ូរយ៉ាមូលាកាដជីទីឆៃអិនហ្វារីយ៉ាបន្ទាប់មកនាងបាន
បន្ទាប់មកនាងបាននាំទារកនោះឈ្មោះទៅកាន់ក្រុមរបស់នាងដោយ3ទារកនោះពេលឃើញម៉ារយ៉ាម3ទារកនោះពួកគេបាននិយាយថាអូម៉ារយ៉ាមជាការពិតណាស់អ្នកបាននាំមកនៅរឿងមួយចម្លែកបំផុតអញ្ចឹងនៅពេលដែលពួកគេឃើញមីម៉ារយ៉ាមបន្ទាប់ពីគាត់ត្រឡប់មកពីកន្លែងនឹងវិញ3កូនមកព្រោះគាត់ទៅគាត់ទៅតែម្នាក់ឯងយកគាត់ទៅតែម្នាក់ឯងគាត់ហើយដល់ពេលទៅហើយត្រឡប់មកវិញមានកូនមកជាមួយអ្នកមានថាសម្រាលកូនយកកូនមកជាមួយដល់ពេលពួកគេឃើញអញ្ចឹងនោះគេបន្តបង្អាប់គេថាទៅអ្នកឯងនាំរឿងនោះរឿងចម្លែកមែនទេមូលហេតុអីបានជាទៅបានជាទៅជាអញ្ចឹងណាអល់ឡោះតាឡាប្រាប់ទៀតយើអ៊ូខទហរូនមាកានអប៊ូគីមរ៉ាសូវីវមាកានតអ៊ុមមូគីបាគីយ៉ាអោប្អូនស្រីហរូនឪពុករបស់អ្នកពុំមែនជាមនុស្សអាក្រក់ឡើយឪពុករបស់អ្នកពុំមែនជាមនុស្សអាក្រក់ស៊ីណាទេហើយម្ដាយរបស់អ្នកក៏ពុំមែនជាស្រីខូចដែរអញ្ចឹងគេបន្តបង្អាប់គេលើកឡើងថាឪពុករបស់អ្នកកាលពីមុននោះលោកអ៊ីមរ៉នជាអ្នកដែលគេគោរពគេឲ្យតម្លៃណាជាមនុស្សល្អជាមេដឹកនាំជាអ្នកល្អមិនមែនជាមនុស្សអាក្រក់ទេឯម្ដាយរបស់ឯងវិញមីហានាស់នឹងជាស្ត្រីសលីហាជាអ្នកដែលគោរពប្តីជាអ្នកធ្វើអំពើល្អធ្វើអាម៉ាត់អ៊ីបដាទៅចំពោះអល់ឡោះឪពុកម្ដាយរបស់ឯងជាមនុស្សល្អទាំងអស់ហើយចោះមូលហេតុអីបានជាឯងធ្វើអញ្ចឹងអត្ថន័យដែលគេតះដៀលមីម៉ារយ៉ាមអាឡៃហិសឡាមដោយសារតែគេអត់ដឹងថារឿងនឹងជាអ្វីដែលអល់ឡោះតាឡាកំណត់មកទេហើយដល់ពេលអញ្ចឹងមីម៉ារយ៉ាមឯនេះគាត់មិនតបតទៅគេវិញទេពួកគាត់បរិសុទ្ធគាត់អាចនឹងនិយាយជាមួយគេបានថាគាត់មិនទៅខិលខូចជាមួយនរណាម្នាក់ទេប៉ុន្តែម្លែកកាត់ប្រាប់ណានៅក្នុងបន្ទូលរបស់អល់ឡោះតាឡាថាឲ្យតមសម្ដីជាមួយនឹងអ្នកផ្សេងហើយគាត់ក៏តមទៅណាតមអត់និយាយស្ដីជាមួយគេទេទោះបីគេតេះឌីលគាត់ថាគាត់ទៅស៊ីណាជាមួយអ្នកនាងជាមួយអ្នកនងឬក៏រឿងរ៉ាវបែបនេះរឿងរ៉ាវបែបនេះច្រើនបែបច្រើនយ៉ាងមែនទែនក៏គាត់សបតអត់ធ្មត់គាត់អត់និយាយស្ដីជាមួយនរណាទាំងអស់ប៉ុន្តែគាត់ធ្វើកាយវិការអញ្ចេះវិញ fa asharat ilay qalu kayfa nukallimu man kana fil mahdi sabiya នាងបានចង្អុលទៅទីរុនោះដើម្បីឲ្យពួកគេសួរពួកគេបាននិយាយថាតើឲ្យពួកយើងសួរទៅកាន់ទីរុនៅក្នុងអង្រឹងយ៉ាងដូចម្ដេចដល់ពេលដែលគេតេះដៀលយ៉ាងខ្លាំងគេសួរថាមូលហេតុអីទៅជាអញ្ចឹងទីរុនឹងមកពីណាឯងទៅធ្វើយ៉ាងម៉េចខ្លះគេសួរច្រើនយ៉ាងមែនទែនដល់ពេលហ្នឹងមិនគាត់អត់តបទៅគេវិញទេដូចលិននិយាយមិនអញ្ចឹងណាប៉ុន្តែគាត់ចង្អុលទៅក្មេងនឹងគាត់ចង្អុល fa asharat ilay ចង្អុលនឹងដើម្បីឲ្យពួកគេនឹងសួរទៅក្មេងនឹងហើយដល់ពេលហើយពួកគេតបមកមីម៉ារយ៉ាមវិញថាអញ្ចេះទៅឲ្យយើងនិយាយជាមួយក្មេងនៅក្នុងរឿងនិយាយមិនកើតក្មេងវាអត់ចេះនិយាយទេយ៉ាព្រោះគាត់3កូនមកហើយគេសួរអំពីរឿងរ៉ាវហ្នឹងដល់ពេលគាត់ចង្អុលមកក្មេងទៅគេក៏និយាយអញ្ចឹងណាតើឲ្យយើងសួរក្មេងនឹងមិនបើក្មេងវាអត់ចេះនិយាយទេព្រោះធម្មតាអញ្ចឹងមែនក្មេងអត់ចេះនិយាយតតែសោះក្មេងទៅមិនកើតណាអត់ចេះនិយាយទេតែបើក្មេងអាយុបានមួយខួបជាង2ខួប3ខួបអាហ្នឹងអល់ហាំឌូលីឡាធម្មតាគឺចេះនិយាយហើយតែក្មេងដែលទៅមិនកើតភ្លាមៗណាឬក៏កើតបានមួយភ្លែតមួយរយៈតូចមិនចេះនិយាយតតែសោះអញ្ចឹងបានពួកគេឆ្ងល់សិតថាឲ្យពួកយើងនិយាយជាមួយក្មេងដែរនៅក្នុងរឿងក្មេងទូចកូនង៉ែតអញ្ចឹងនិយាយមិនដល់ពេលហ្នឹងអល់ឡោះតាឡាអើយនប៊ីអ៊ីសាអាឡៃស្លាមនិយាយបដ ாய் ព្រោះអល់ឡោះតាឡាធ្វើអ្វីបានទាំងអស់អ៊ីនណាឡោះអាឡាគុលលីឈៃអ៊ីនកាឌីរអល់ឡោះប្រាប់អញ្ចេះណាកោលអ៊ីននីអាប់ឌុលឡោហ៊ីអាតានីយ៉ាលគីតាប៊ីقال اني عبد الله اتاني الكتاب وجعلني نبيا تيرونو نبي عيسى បានពោលថាពិតប្រាកដណាស់ខ្ញុំគឺជាខ្ញុំបំរើរបស់អល់ឡោះដែលទ្រង់បានប្រទានគម្ពីរមួយអ៊ីនជេលឲ្យខ្ញុំហើយទ្រង់បានបង្កើតខ្ញុំជានបីម្នាក់អញ្ចឹងគាត់ប្រាប់ទៅវិញគាត់ប្រាប់ទៅគេវិញពួកគាត់នៅទូចក
្មេងទៅមកកើតទេគាត់តបទៅគេវិញគាត់ប្រាប់ថាខ្ញុំនេះជាខ្ញុំបម្រើរបស់អល់ឡោះចង់និយាយថាជារ៉ាសូលរបស់អល់ឡោះហើយអល់ឡោះតាឡានឹងចាត់តាំងខ្ញុំឲ្យខ្លាចជានប៊ីទៅទៀតហើយគាត់ប្រាប់គេតាំងពីនៅចាំងពីនៅកូនង៉ែតម្លេះដូចអ្វីដែលម្លាយកាត់យូប្រអេលតំណែងខ្លួនទៅប្រាប់មីម៉ារយ៉ាមអាឡៃស្លាមកាដែលគាត់នៅវ័យកំណត់នោះឡើយនោះគាត់ប្រាប់ថាម៉េចប្រាប់ថាក្មេងនេះនឹងនិយាយជាមួយគេនៅក្នុងរឿងនៅកូនង៉ែតនិយាយជាមួយគេប្រាប់មីម៉ារយ៉ាមកាដែលគាត់មិនតាន់មានអប៊ីអ៊ីសាទៅទៀតឥឡូវនេះដូចអ្វីដែលម្លាយកាត់ប្រាប់ចឹងដោយសារអីដោយសារម្លាយកាត់ទទួលវ៉ាហ៊ីពីអល់ឡោះតាឡាមកប្រាប់មីម៉ារយ៉ាមហ្នឹងហើយនប៊ីអ៊ីសាអាឡៃហ៊ីសឡាមបាននិយាយរឿងរ៉ាវចាស់ជាច្រើនទៀតទៅកាន់ពួកគេណាប្រាប់តាំងពីគាត់នៅកូនង៉ែតម្លេះប្រាប់ថានឹងធ្វើអញ្ចេះនឹងធ្វើអញ្ចោះរឿងរ៉ាវផ្សេងផ្សេងទៀតនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមបានប្រាប់នៅក្នុងហាឌីសមួយនប៊ីយើងណាហាឌីសអប៊ីហូរ៉ៃរ៉ាតរ៉ាឌីយ៉ាឡោះអានហូកលកលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាមលំយតកលំហ្វីលម៉ហ្ឌីអ៊ីឡាថ្លាសអ៊ីសាអលហាឌីសរ واه البخاري ومسلم មានន័យថាអំពីអប៊ីហ៊ូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡោះអានហូបានពោលថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមមានប្រសាសន៍ថាលំយតកលំហ្វីលម៉ហ្ឌីអ៊ីឡាថ្លាសគ្មានណាម្នាក់និយាយពេលដែលខ្លួនស្ថិតនៅក្នុងទីរក់នៅក្នុងអង្រឹងនៅឡើយទីទេគឺមានតែ3អ្នកប៉ុណ្ណោះចង់និយាយថាគ្មានមនុស្សណាម្នាក់និយាយនៅពេលដែលខ្លួនឯងស្ថិតនៅជាកូនង៉ែតជានៅក្នុងអង្រឹងហ្នឹងនិយាយជាមួយគេទេលើកលែងតែ3អ្នកប៉ុណ្ណោះនៅក្នុងហាឌីសនេះប្រាប់អញ្ចឹងណាអ៊ីសាទី1គឺនប៊ីអ៊ីសាអាឡៃហ៊ីសឡាមយ៉ាប៉ុន្តែមានហាឌីសផ្សេងៗទៀតបង្ហាញថាមានអ្នកផ្សេងទៀតនិយាយដែរណាគណៈដែលពួកគេស្ថិតនៅក្នុងអង្រឹងឬមួយក៏ជាកូនង៉ែតនោះហើយនៅពេលដែលនប៊ីអ៊ីសាអាឡៃហ៊ីសឡាមធំពេញវ័យទៅអល់ឡោះតាឡាក៏ចាត់តាំងគាត់ឲ្យក្លាយជានប៊ីក្លាយជារ៉ាសូលទៅដាវ៉ាបនូអ៊ីស្រាអែលដែលពួកគេទាំងអស់គ្នាធ្វើអំពើម៉ាអាសៀតច្រើនធ្វើបកាឈីរិកនិងបំពានសាឡាមធ្វើអាក្រក់ផ្សេងផ្សេងទៀតដាវ៉ាពួកគេឲ្យគោរពទៅចំពោះអល់ឡោះតាឡាឲ្យតាមគីតាបអ៊ីនជីលដែលអល់ឡោះតាឡាបានចុះឲ្យនប៊ីអ៊ីសាអាឡៃហ៊ីសឡាមនឹងហើយគាត់បានហើយនប៊ីអ៊ីសានេះក៏ជាអ្នកផ្ដល់ដំណឹងរីករាយមួយនោះគឺថានោះគឺប្រាប់ពួកគេថានឹងមាននប៊ីម្នាក់នៅអាខិរសម័ននេះគឺនប៊ីមូហាម៉ាត់ដែលឈ្មោះរបស់គាត់គឺអាហ្មាត់យ៉ានប៊ីអ៊ីសាគាត់ប្រាប់តាំងពីអើយប្រាប់បនូអ៊ីស្រាអែលប្រាប់ពួកយ៉ាហូឌីនៅសម័យមុនមាននៅក្នុងគីតាបតោរ៉ាប្រាប់ថានឹងមាននប៊ីម្នាក់អាខិរសម័ននេះឈ្មោះរបស់គាត់គឺអាហ្មាត់នឹងគឺសំដៅទៅលើនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំនឹងហើយពីព្រោះឈ្មោះរបស់នប៊ីមាន5ណានៅក្នុងហាឌីស1នឹងទី1ឈ្មោះមូហាម៉ាត់ទី2ឈ្មោះអាហ្មាត់ទី3ឈ្មោះអលម៉ាហ៊ីទី4ឈ្មោះអលហាជីរនិងទី5ឈ្មោះអលអាកីបនៅក្នុងហាឌីសនឹងតែហាឌីសផ្សេងទៀតប្រាប់ថានប៊ីមានឈ្មោះផ្សេងផ្សេងទៀតយ៉ាងអញ្ចឹងអាហ្មាត់ក៏ជាឈ្មោះរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមដែរក្នុងកូរ៉ានប្រាប់យើងវ៉ៃដកលអ៊ីសាប៊ុនម៉ារីយ៉ាមយ៉ាបានីអ៊ីស្រាអ៊ីលអ៊ីននីរ៉ាស៊ូលុលឡោះوإذ قال عيسى بن مريم يا بني إسرائيل إني رسول الله إليكم مصدقا لما بين يدي من التوراة ومبشرا برسول يأتي من بعد اسمه أحمد فلما جاءهم بالبينات قالوا هذا سحر مبين إن شاء الله حبيل نبي عيسى عليه السلام تدعى بني إسرائيل بوكي موي جمنون ثم أطام قطي ណាប្រកែកប្រឆាំងទោះបីជាឃើញមួអាជីសាត់មួអាជីសាត់របស់នប៊ីអ៊ីសាអាឡៃហ៊ីសឡាមក៏ដោយអញ្ចឹងលន់សូមលើកយកមួអាជីសាត់របស់នប៊ីអ៊ីសាមកបង្ហាញជូនម្ដងទៀតទី1គាត់សូនដីឥដ្ឋជារូបរាងសត្វក
ាត់ធ្វើគាត់យកដីអត់មកហើយគាត់ធ្វើជារូបរាងសត្វស្លាប៉ុណ្ណាដល់ពេលហើយគាត់ផ្លុំចូលទៅក្នុងសត្វហ្នឹងសត្វហ្នឹងคล้ายជាសត្វពុតប្រកាសភ្លាមបណ្ដោយដំបងឡើយជាដីអត់ទេគាត់សូនជាដីអត់ណាដល់ពេលហើយគាត់ផ្លុំទៅចេញជារូបរាងសត្វពុតប្រកាសឃើញនឹងភ្នែកក្នុងសម័យនប៊ីអ៊ីសាអាឡៃសឡាមបានណាសារីអត់របស់គាត់តែនៅក្នុងសម័យនប៊ីយើងមូហាម៉ាត់សឡាមសូនចេញជារូបរាងសត្វអត់បានទេរូបរាងរបស់ដែលមានវត្ថុដែលមានយ៉ាវ៉ាគឺអត់បានដាច់ខាតនៅក្នុងសម័យនប៊ីយើងមូហាម៉ាត់សឡឡោះអាឡៃវ៉ាសឡាមនេះតែនៅក្នុងសម័យនប៊ីអ៊ីសាយ៉ាបាននៅក្នុងសារីអត់របស់គាត់នឹងទី1មួយយីសារបស់គាត់ទី2គាត់ព្យាបាលជួនពីការភ្នែកទាំងពីរពីកំណើតឲ្យមើលឃើញឡើងវិញចង់និយាយថាអ្នកដែលកើតចេញពីផ្ទៃពោះម្ដាយមកមិនមានភ្នែកទេអត់មានភ្នែកពីកំណើតតរសោះគាត់អាចព្យាបាលជំងឺគាត់អាចព្យាបាលអ្នកហ្នឹងឲ្យជាឲ្យឃើញឡើងវិញបាននឹងនប៊ីអ៊ីសាអាឡៃសឡាមជាមួយអ៊ីយ៉ាសដែលអល់ឡោះតាឡាឲ្យគាត់គ្រាន់តែគាត់ទៅប៉ះភ្នែកបុគ្គលហ្នឹងបុគ្គលហ្នឹងនៅមើលឃើញឡើងវិញជាមួយអ៊ីយ៉ាសរបស់នប៊ីអ៊ីសាអាឡៃសឡាមគ្មានអ្នកណាធ្វើបានទេគ្មានអ្នកណាធ្វើបានទេមួយអ៊ីយ៉ាសបែបហ្នឹងមានតែនប៊ីហើយនឹងរ៉ាសូលប៉ុណ្ណោះដែលអល់ឡោះតាឡាឲ្យគាត់នប៊ីអ៊ីសាអាឡៃហ៊ីសឡាមមនុស្សធម្មតាគឺមិនអាចទី3ព្យាបាលអ្នកកើតឃ្លងឲ្យជាសះស្បើយយ៉ាងអ្នកដែលមានជំងឺឃ្លងនប៊ីអ៊ីសាគាត់យកដៃទៅប៉ះអញ្ចឹងទៅអល់ឡោះតាឡាឲ្យជាទាំងអស់អញ្ចឹងទាំងអស់ហ្នឹងគឺការអ៊ីសិនពីអល់ឡោះទាំងអស់ណាអានឹងទី3ទី4គាត់ពង្រោះអ្នកស្លាប់ឲ្យរស់ឡើងវិញមានន័យថាអ្នកដែលស្លាប់ទៅហើយអ្នកដែលចូលនៅក្នុងកបោទៅហើយនោះនប៊ីអ៊ីសាអាឡៃសឡាមឲ្យអ្នកនឹងរស់ឡើងវិញអ្នកនឹងរស់ឡើងវិញភ្លាមរស់ឡើងវិញនិយាយជាមួយគេជាមួយឯងបានយ៉ាងហ្នឹងគឺមួយអ៊ីសិតរបស់នប៊ីអ៊ីសាអាឡៃសឡាមដោយការអ៊ីសិនពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាយ៉ាងហ្នឹងមួយអ៊ីសិតទី4របស់គាត់ឯមួយអ៊ីសិតទី5របស់គាត់វិញគាត់ប្រាប់ពីចំណីអាហារដែលពួកគេកំពុងតែទទួលទានពួកគេទទួលទានចំណីអាហារអីគឺគាត់ប្រាប់នឹងបានគាត់នៅផ្ទះរបស់គាត់នេះទេគាត់ប្រាប់តែពួកគេទទួលទានរបស់នេះឬក៏របស់នោះចំណីនេះឬក៏ចំណីនោះទទួលទានអ្វីក៏ដោយគាត់អាចប្រាប់ទាំងអស់ដោយគាត់នៅក្នុងផ្ទះរបស់គាត់នោះយ៉ាហើយពួកគេស្តុកទុករបស់របរចំណីអាហារស្តុកទុកនឹងក៏គាត់អាចប្រាប់ថាស្តុកទុកអ្វីដែរគាត់អត់ទៅនៅជាមួយពួកគេទេគាត់មិនមានវត្តមានជាមួយពួកគេទេដើម្បីគាត់ដឹងនោះតែនេះគាត់នៅផ្ទះគាត់គេនៅផ្ទះពួកគេអញ្ចឹងគាត់ប្រាប់ថាគាត់ដឹងគាត់អាចប្រាប់ពីអ្វីអ្វីដែលពួកគេទទួលទានហើយអ្វីរបស់អ្វីមួយដែលពួកគេស្តុកគាត់អាចប្រាប់បានទាំងអស់ជាការអ៊ីសិនពីអល់ឡោះស៊ុបហានាវតាឡាអល់ឡោះតាឡាឲ្យគាត់ដឹងយ៉ាអញ្ចឹងហើយទាំងអស់នឹងហើយជាមួយអ៊ីសិនរបស់នប៊ីអ៊ីសាអាឡៃហ៊ីសឡាមសុទ្ធសឹងតែការអ៊ីសិនរបស់អល់ឡោះតាឡាទាំងអស់ប្រសិនបើអល់ឡោះមិនអ៊ីសិនឲ្យទេក៏គាត់មិនអាចធ្វើអញ្ចឹងបានដែរអល់ឡោះអ៊ីសិនឲ្យអល់ឡោះអនុញ្ញាតឲ្យដូចជាសូនដីអត់អញ្ចឹងណាអល់ឡោះតាឡាអ៊ីសិនឲ្យគាត់យ៉ាគាត់ព្យាបាលអ្នកជំងឺកើតឃ្លងឬមួយក៏អ្នកដែលមិនមានភ្នែកទៅពីកំណើតអីក៏គាត់អាចព្យាបាលតាមការអ៊ីសិនពីអល់ឡោះតាឡាឲ្យគាត់នឹងហើយអញ្ចឹងទោះបីជាគាត់បង្ហាញមួយអ៊ីសិតទាំងអស់នឹងដល់បនុអ៊ីស្រាអែលបញ្ជាក់ថាគាត់ជានប៊ីជារ៉សូលពិតប្រាកដក៏ដោយក៏ពួកគេមួយចំនួនធំនៅតែមិនតាមគាត់ដដែលនៅតែប្រកែកប្រឆាំងនៅតែធ្វើបាបគាត់រហូតណាពួកបនុអ៊ីស្រាអែលតែមួយចំនួនតូចក៏តាមគាត់ដែរនៅពេលណាឃើញអ្វីដែលគាត់បង្ហាញប្រាប់អំពីមួយអ៊ីសាហ្នឹងឃើញច្បាស់នឹងភ្នែកមួយចំនួនតូចក៏ហៅតាមនប៊ីអ៊ីសាអាឡៃហ៊ីសឡាមអញ្ចឹងអ្នកដែលតាមនប៊ីអ៊ីសាហ្នឹងគេហៅអលហាវ៉ារីយូនបើនប៊ីយើងមូហាម៉ាត់ហ្នឹងគេហៅអសហាប៊ុននប៊ីសហាបតនប៊ីណាអ្នកដែលតាមនប៊ីមូហាម៉ាត់ឯអ្នកដែលតាមនប៊ីអ៊ីសាវិញគេហៅអលហាវ៉ារីយូននៅក្នុងកូរ៉ានបញ្ជាក់ប្រាប់យើង
កន្លែងនេះណាពួកព្រោះពួកហាវ៉ារីយូនឯណាពួកគេទៀមទីឬក៏ចង់ឲ្យនប៊ីអ៊ីសាអាឡៃហ៊ីសាឡាមឲ្យសុំពីអល់ឡោះតាឡាឲ្យបញ្ចុះតុកពីលើមេឃអញ្ចឹងអល់ឡោះតាឡាប្រាប់យើងណាពួកហាវ៉ារីយូនដែលតាមគាត់បាញ់បាញ់នេះសំណងពោអល់ឡោះតាឡាប្រាប់អ៊ីតកលលហាវ៉ារីយូនយ៉ាអ៊ីសាប៊ីនមរយ៉ាមហលយស្តតីអ៊ូរ៉ាំប៊ូកាអៃយូនស៊ីលាអាឡៃណាម៉ាអ៊ីដាតាមីនស្មាកាលតាកូលឡោះអ៊ីនគុនទុមមូមីនីនស៊ូរ៉ាតុលម៉ាអ៊ីដាអាយ៉ាទី112មានន័យថាចូលចងចាំនៅពេលដែលពួកហាវ៉ារីយូនបាននិយាយថាអោអ៊ីសាកូនមរយ៉ាមតើម្ចាស់របស់អ្នកអាចបញ្ចុះមកឲ្យពួកយើងនៅតុអាហារមួយពីលើមេឃបានដែរឬទេអ៊ីសាបានឆ្លើយថាចូលពួកអ្នកកោតខ្លាចអល់ឡោះប្រសិនបើពួកអ្នកមានជំនឿមែននោះអញ្ចឹងពួកគេទៀមទាណាឲ្យនប៊ីអ៊ីសាអាឡៃសាឡាមសុំឌូអពីអល់ឡោះឬមួយក៏យ៉ាងម៉េចណាឲ្យអល់ឡោះតាឡាបញ្ចុះតុអាហារពីលើមេឃមកបណ្ដោយព្រោះពួកគេចង់ទទួលទៀនណាចង់ទទួលទៀនអញ្ចឹងលន់សុំសម្រាយជូនអាយ៉ាត់កូរ៉ានបន្តមកទៀតណាសម្រាយជូនពួកគេបាននិយាយថាពួកយើងចង់ទទួលទៀនវាព្រមទាំងចង់ឲ្យចិត្តរបស់ពួកយើងស្ងប់និងដើម្បីពួកយើងដឹងថាអ្នកពិតជាបាននិយាយប្រាប់ពួកយើងនៅពាក្យនៅពាក្យពិតហើយពួកយើងនឹងស្ថិតក្នុងចំណោមអ្នកដែលធ្វើសាស័យក្នុងរឿងនេះដោយសារអីបើយោងទៅតាមសម្ដេចអ៊ីប្នូអាប៊ាសរ៉ាឌីយ៉ាឡោះអានហូក៏បាននិយាយចេះកាន់និយាយថាណាប៊ីអ៊ីសាអាឡៃហ៊ីសឡាមប្រាប់ពួកគេឲ្យបួសចំនួន30ថ្ងៃទៅបន្ទាប់ពីបួស30ថ្ងៃហើយពួកគេសុំឌូអទៅញុំពួកអល់ឡោះអល់ឡោះនឹងទទួលយោនេះពួកគេនេះណាប៊ីអ៊ីសាប្រាប់ពួកគេអញ្ចឹងពួកគេក៏ធ្វើអញ្ចឹងនឹងយោងទៅតាមសម្ដីអ៊ីប្នូអាប៊ាសរ៉ាឌីយ៉ាឡោះអានហូក៏និយាយអញ្ចឹងដល់ពេលហើយក៏ពួកគេសំណុំពរពួកគេថាតើម្ចាស់របស់នេះហលយ៉េស្តតីអ៊ូរ៉ាំប៊ូកាអៃយូនៃស៊ីលាអៃយូនៃស៊ីលាអាឡៃណាម៉ាអ៊ីដាតាមីនស្មាតើម្ចាស់របស់នេះអាចបញ្ចុះតុកអាហារពីលើមេឃមកអត់ពួកគេនិយាយនឹងគឺពួកគេមិនមែនបដិសេធនឹងគុណដរិទ្ធរបស់អល់ឡោះទេមិនមែនបដិសេធនឹងការកហៅថាមហិទ្ធិឫទ្ធិរបស់អល់ឡោះសុបហានហ៊ូតឡាអត់ទេតែពួកគេចង់ឲ្យចិត្តឬក៏អារម្មណ៍របស់គេស្ងប់ទៅប៉ុណ្្នឹងឯងហើយពួកគេចង់ទទួលទានដល់ពេលហ្នឹងក៏នប៊ីអ៊ីសាអាឡៃហ៊ីសាឡាមលើកដៃសុំឌូអពីអល់ឡោះព្រាមសុំឌូអពីអល់ឡោះព្រាមនោះអល់ឡោះតាឡាបញ្ចុះតុកអាហារមួយពីលើមេឃមកយ៉ាហើយក៏អាយងទៅតាមសម្ដីឧឡាម៉ាតាប់ស៊ីប្រាប់ថានៅលើតុកហ្នឹងមានសាច់មាននំប៉័ងមានអ្វីផ្សេងផ្សេងទៀតនៅលើហ្នឹងណាអាហ្នឹងយងទៅតាមសម្ដីឧឡាម៉ាបានតាប់ស៊ីនៅក្នុងត្រង់លើអាយ៉ាត់នេះប៉ុន្តែតុកអាហារហ្នឹងគឺពិតប្រាកដធ្លាក់មកពីលើមេឃណាណាប៊ីអ៊ីសាអាឡៃសាឡាមសុំឌូអពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយហាក្រោយមកទៀតណាប៊ីអ៊ីសាគាត់ក៏ខិតខំដាក់វ៉ាបនូអ៊ីស្រាអែលដែលប្រឆាំងនឹងគាត់នោះឲ្យតាមគាត់ជាណាប៊ីជេរូសូលឲ្យតាមគីតាបអ៊ីនជេលដែលអល់ឡោះតាឡាមិនចេះមកឲ្យនឹងហើយពួកគេពួកដែលប្រឆាំងនោះគឺគេធ្វើបាបគាត់គេមិនតាមគាត់ទេគេប្រឆាំងនឹងគាត់រហូតហើយក៏ពួកប្រឆាំងនឹងគេខ្លាចមានអ្នកផ្សេងតាមណាប៊ីអ៊ីសាទៀតហើយក៏កើតចេញពីការចរណែនឈ្នានេះនឹងណាប៊ីអ៊ីសានឹងក៏ពួកគេមួយចំនួនជាអ្នកកំផ្កើងជាអ្នកធំជាអ្នកមានមុខមាត់ហ្នឹងក៏នាំគ្នាទៅទូលពិតស្ដាច់នៅក្នុងប្រទេសហ្នឹងទៅរាយការណ៍ប្រាប់ស្ដាច់នៅក្នុងប្រទេសហ្នឹងថានៅតំបន់បៃតុលមកដេសនោះមានបរិសុទ្ធម្នាក់មកដើម្បីពង្វក់គេឲ្យឆ្លក់វង្វេងដើម្បីបំបាច់បំបាក់គេហើយបរិសុទ្ធហ្នឹងម្នាក់ហ្នឹងចង់បំបាត់ឬក៏ចង់រំលាយអំណាចរបស់ព្រះអង្គចៅប្រាប់ទៅស្ដាច់អញ្ចឹងដល់ស្ដាច់នៅពេលណាឮគេទូលពិតគាត់អញ្ចឹងគាត់ក៏មានការខឹងសម្បាននឹងម្នាក់នឹងភ្លាមសម្ដៅទៅលើណាប៊ីអ៊ីសាពួកគេទូលពិតអញ្ចឹងហើយគេប្រាប់គេរាយការណ៍អញ្ចឹងហើយអញ្ចឹងគាត់ក៏សរសេរសារមួយ
ឲ្យហើយឲ្យមន្ត្រីទាហានរបស់គាត់នោះនាំសារទៅឲ្យអ្នកដែលគ្រប់គ្រងនៅក្នុងនៅតំបន់3ទល់មុខកទេសនោះប្រាប់ថាឲ្យចាប់ម្នាក់នឹងចងឆ្កាងសម្លាប់នៅលើនឹងបដោតនៅពេលហ្នឹងសារទៅដល់ភ្លាមអ្នកដែលនៅគ្រប់គ្រងនៅតំបន់ហ្នឹងធ្វើតាមបញ្ជាស្ដេចភ្លាមក៏ចាត់មន្ត្រីទាហានពលទាហានរបស់ខ្លួនមកក្រុមឲ្យទៅហុំព័ទ្ធផ្ទះរបស់នប៊ីអ៊ីសាអាឡៃហ៊ីសឡាមនៅពេលនោះអល់ឡោះតាឡាឲ្យនប៊ីអ៊ីសាដេកលក់ហើយក៏លើកនប៊ីអ៊ីសាឡើងទៅលើមេឃលើកទាំងរស់ណាទាំងបដានទាំងរស់ទាំងវិញ្ញាណឡើងទៅលើមេឃបដោយនៅលើមេឃចាន់ទី2សប្តាហ៍ថ្ងៃនេះនៅលើមេឃចាន់ទី2អត់តាន់ស្លាប់ទេនប៊ីអ៊ីសាអាឡៃហ៊ីសឡាមដល់ពេលហើយក្រោយមកទៀតអល់ឡោះតាឡាក៏ឲ្យមនុស្សម្នាក់ស្រដៀងបេះបិទទៅនឹងនប៊ីអ៊ីសាអាឡៃហ៊ីសឡាមហ្នឹងប៉ុន្តែមិនមែននប៊ីអ៊ីសាទេជាបរិះផ្សេងជាមនុស្សផ្សេងអ្នកតាមគាត់ហ្នឹងឲ្យស្រដៀងបំផុតទៅនឹងនប៊ីអ៊ីសាហើយដល់ពេលពួកគេសម្រុកចូលទៅក្នុងផ្ទះដើម្បីចាប់នប៊ីអ៊ីសាក៏ឃើញបរិះម្នាក់ដេកនៅលើគ្រែនប៊ីអ៊ីសាហ្នឹងហើយក៏ពួកគេចាប់ម្នាក់ហ្នឹងទៅប៉ុន្តែពួកគេមិនច្បាស់ថាម្នាក់ហ្នឹងជានប៊ីអ៊ីសាពិតប្រាកដអត់ច្បាស់នៅក្នុងចិត្តទេក៏ចាប់ទៅយកទៅឆ្កាងណារហូតដល់ឆ្លាក់ដល់ស្លាប់ណាឆ្កាងនឹងដើមឈើអល់ឡោះតាឡាលើកនប៊ីអ៊ីសាឲ្យឡើងទៅលើមេឃដោយពួកគេមិនបានសម្លាប់នប៊ីអ៊ីសាទេនៅក្នុងកូរ៉ានបញ្ជាក់ប្រាប់វកូលីហ៊ីមអ៊ីនកតលណលម៉ាស៊ីហ៊ីសាប៊ីនមរយមរ៉ាស៊ូលឡោះវម៉ាកតលូហ៊ូវម៉ាសលាប៊ូហ៊ូវឡាគិនឈុបប៊ីហាលហ៊ុមវអ៊ីនលឌីនខ្ទលហ្វូហ្វីហ៊ីលហ្វីឆាគិមមីនម៉ាលហ៊ុមប៊ីហ៊ីមីនអ៊ីលមីនអ៊ីលតិបាអ៊ដនវវម៉ាលហ៊ុមប៊ីហ៊ីមីនអ៊ីលមីនអ៊ីលតិបាអ៊ដនវម៉ាកតលូហ៊ូយាគីណាបាររ៉ហ្វាអ៊ូឡោះអ៊ីលីហ៊ីវកានឡោះអ៊ូអ៊ីសានហាគីម៉ានៅក្នុងសូរ៉ាអានីសាអាយ៉ាទី157ដល់158អញ្ចឹងអាយ៉ាកូរ៉ាននេះបានប្រាប់ច្បាស់បំផុតថាពួកគេមិនបានសម្លាប់នប៊ីអ៊ីសាអាឡៃហ៊ីសឡាមទេតែនប៊ីអ៊ីសានេះក៏អល់ឡោះតាឡាលើកឡើងទៅលើមេឃហើយនោះវិញបារហ្វាហ៊ូឡោះអ៊ីលីវកានឡោះអ៊ូអ៊ីសានហាគីម៉ាអញ្ចឹងនប៊ីអ៊ីសាអាឡៃហ៊ីសឡាមរស់រហូតដល់សប្តាហ៍ថ្ងៃនេះរស់នៅលើមេឃចាន់ទី2ដែលនប៊ីមូហាម៉ាត់សល្លឡោះអ៊ីលីវសឡាមឡើងអ៊ីស្រាអ៍មីរ៉ាជទៅលើមេឃចាន់ទី2ឃើញនប៊ីអ៊ីសាអាឡៃហ៊ីសឡាមហើយនប៊ីអ៊ីសានេះនឹងចុះមកលើភពផែនដីនេះវិញអាខីរហ្សាម៉ានជាអាឡាម៉ាត់ថ្ងៃគីយ៉ាម៉ាត់អាឡាម៉ាត់ធំណាអាឡាម៉ាត់ថ្ងៃគីយ៉ាម៉ាត់នៅក្នុងហាឌីសអាប៊ីហូរ៉ៃរ៉ាតារ៉ាឌីយ៉ាឡោះអានហូកលកាលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំវលឡាឌីនាហ្វស៊ីប៊ីយ៉ាឌីឡាយូស៊ីកានអៃយ៉ានស៊ីលហ្វីគុមអ៊ីប៊្នូម៉ារយ៉ាមហាកាមានអាដលានហ្វាយ៉ាក់ស៊ីរុសលីបវយ៉ាក់ទូលលខិនស៊ីរវយ៉ាដូលយីស៊ីយ៉ាវយ៉ាហ្វីដុលម៉ាលហាតាឡាយ៉ាក់បាលហូអាហាដហាតាតាគូនស៊ីហាតាតាគូនស៊ីរទូលវ៉ាហីដាតវខៃរ៉ូមីនអ៊ុនយ៉ាវម៉ាហ្វីហានៅក្នុងហាឌីសសហីហ៍អញ្ចឹងមានន័យជាសរុបប្រាប់ថានប៊ីអ៊ីសាអាឡៃសឡាមនឹងចុះមកលើឌុនយ៉ានេះនៅអាខីរហ្សាម៉ានមកដើម្បីសម្លាប់ដាជាលណាសម្លាប់ហាដាជាលដែលអ៊ីម៉ាមម៉ាឌីមិនអាចសម្លាប់ដាជាលបានទេតតរហូតតែអល់ឡោះតាឡាបញ្ចុះនប៊ីអ៊ីសាមកដើម្បីសម្លាប់ដាជាលបន្ទាប់ហើយនប៊ីអ៊ីសារស់នៅលើឌុនយ៉ានេះចំនួន7ឆ្នាំបន្ទាប់ក្រោយមកទៀតក៏គាត់វ៉ាហ្វាត់ទៅណានប៊ីអ៊ីសាអាឡៃហ៊ីសឡាមប៉ុន្តែសំខាន់នៅក្នុងរឿងរបស់នប៊ីអ៊ីសានេះគឺគាត់មិនតាន់ទទួលមរណភាពទេឥឡូវនេះគឺគាត់រស់នៅលើមេឃចាន់ទី2ឯណោះគាត់រស់នៅយ៉ាងម៉េចក៏ទទួលទានអាហារយ៉ាងម៉េចរស់នៅបាត់ដៃបាត់ជើងវ៉ាឡោះហ៊ូតាអាឡាអាឡាមយើងអត់អាចដឹងបានទេជារឿងរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាវ៉ាឡោះអាឡាគុលលីឆៃអ៊ីនកាឌីរ
អញ្ចឹងហើយនៅក្នុងរឿងរបស់នប៊ីអេសានេះលិនមានតែប្រព័ន្ធនេះហើយណាហើយក៏លិនលើករឿងរបស់គាត់នេះតាំងពីដើមរហូតដល់ចប់រឿងរបស់នប៊ីអេសាអាឡៃហ៊ីសាឡាមហើយលិនសូមបញ្ចប់រឿងរបស់គាត់នេះត្រឹមតែប្រព័ន្ធនេះវ៉ាសឡឡោះអាឡានប៊ីយីណាមូហាំម៉ាត់វ៉អាឡាអាលីហ៊ីវ៉សហ្បីវ៉សឡាមូអាឡៃគុំវ៉រ៉ហ្មាតុលឡោះវ៉បារកាតូ